បាទអសូមគោរពនឹងជម្រាបសួរទៅដល់ប្រិយមិត្តដែលតែងតែតាមដាន Channel YouTube Wekhmer ថ្ងៃនេះគឺខ្ញុំសូមធ្វើការចេញនៅវីដេអូបន្តទៅទៀតទាក់ទងជាមួយនឹងបញ្ហាផេលុយឲ្យ Facebook អត់បាននេះគឺយើងឃើញថាប្រហែលថ្ងៃនេះគឺយើងឃើញ Facebook វាធ្វើឲ្យយើងមានលុយនៅក្នុងកង់ហើយតែយើងផេលុយអត់បានវាហាក់ដូចជាគៀងណាគៀងទៅលើ page មិនមែនសូន្យអញ្ចឹងវិធីសាស្ត្រនៅក្នុងការផេលុយឲ្យខាង Facebook តើយើងគួរត្រូវធ្វើយ៉ាងម៉េចណាហេតុអីបានវាគៀងហើយបើគៀងហើយយើងគួរធ្វើយ៉ាងម៉េចដើម្បីអាចផេលុយឲ្យវាបានបាទសូមអញ្ជើញទៅមើលវីដេអូរបស់ខ្ញុំដែលជា technique នៅក្នុងការផេលុយឲ្យខាង Facebook បាទសូមអញ្ជើញបាទឥឡូវនេះខ្ញុំចូលមកដល់ account ដែលវាមានបញ្ហាតាក់ទងជាមួយនឹងការផេលុយឲ្យអត់បានរឿងដែលយើងត្រូវចូលមុនគេនោះគឺនៅខាងលើនេះគឺ ADS Manager Enter មកណាយើង Enter មកគឺយើង load ចូលទៅដល់ផ្ទាំងមួយបាទនេះអញ្ចឹងគឺ add account របស់យើងដំណើរការធម្មតានេះយើងចុចមក menu ហើយចុចមកលើពាក្យ billing នេះណា billing នៅពេលដែលចុចមកយើងឃើញផ្ទាំងឃើញយើង pay fail ឲ្យគេច្រើននេះនៅក្នុងហ្នឹងមិនមែនមានន័យថា visa card របស់យើងអត់មានលុយទេយើងចុចមកលើ payment setting អញ្ចឹងមកនៅកន្លែងនេះគឺវា load alert dialog box ផ្ទាំងមួយមានន័យថាយើងត្រូវ pay លុយឲ្យគេ$10ណាយើងជពាក់លុយគេ$10អញ្ចឹងនៅក្នុងនេះគឺដើម្បីអាចធ្វើការ pay បានបាទនេះយើងមើលឃើញវាឲ្យយើង settle មានប៊ូតុង pay now ហើយ bill របស់យើងគឺត្រឹម$10អញ្ចឹងយើងចុចទៅលើប៊ូតុង pay ហ្នឹងប៉ុន្តែនៅកន្លែងហ្នឹងគឺយើងអត់ត្រូវចុច pay $10នោះទេវាអត់ទៅទេវាជា technique មួយគឺយើងត្រូវ pay គេត្រឹម$5សិនណាបាទយើងចុចទៅលើប៊ូតុង pay ហ្នឹងទៅបាទនេះគឺនៅពេលដែលយើង pay ឲ្យទាំង10គឺវាអត់ទៅទេអញ្ចឹងយើង pay ម្ដង$5នេះឃើញវា pay ទៅឲ្យណាបាទខ្ញុំសូមធ្វើការ refresh មួយសិនមកនៅពេលដែល refresh មួយឃើញនោះនៅខាងលើរបស់ខ្ញុំនៅសល់ត្រឹម$5,000ណាអញ្ចឹង amount របស់ខ្ញុំគឺនៅកន្លែងនេះគឺវាត្រូវឲ្យខ្ញុំ pay ម្ដងទៀតអញ្ចឹងខ្ញុំចង់ចាត់ pay ម្ដងទៀតគឺវាអត់ទៅទេណាគឺវាអត់ទៅទេវាឲ្យខ្ញុំ different ប្រើកាតផ្សេងអញ្ចឹងទៅតែនៅក្នុងគណៈហ្នឹងខ្ញុំអត់ចាំបាច់ប្រើកាតផ្សេងទេណានេះនៅកន្លែង text box របស់ខ្ញុំនៅខាងក្រោមកន្លែងត្រឹម$5ហ្នឹងណានៅកន្លែងត្រឹម$5នេះគឺខ្ញុំដូរវាមកដាក់ត្រឹម$3វិញណា$3ខ្ញុំដូរវាម្ដង$2ទៅហើយខ្ញុំចុច pay ឲ្យម្ដងទៀតប៉ុន្តែសូមបញ្ជាក់ថាការ pay ច្រើនដងនៅក្នុងរយៈពេលនៃពេលវេលាការ pay របស់យើងនេះគឺយើងសុំត្រឹមលើកហ្នឹងយើង pay ត្រឹម$5ហ្នឹងចាំ5នាទីក្រោយចាំយើងធ្វើការ pay $3ទៀត5នាទីក្រោយចាំយើង pay $2ទៀតនោះគឺលទ្ធផលរបស់យើងគឺនឹងបានជោគជ័យណាមានន័យថាយើង pay ឲ្យគេបន្តិចម្ដងនេះគឺជា technique មួយដែលយើងមានលក្ខណៈនៅក្នុងការជាប់គាំងនៅពេលដែល payment របស់យើងហ្នឹងគឺវាមានមកដល់តែមានន័យថាយើងជពាក់គេ10យើងអាច pay គេទាំង10នឹងបានទេយើងត្រូវ pay ឲ្យគេបន្តិចម្ដងណាអញ្ចឹងគឺឧទាហរណ៍ថាយើង pay $10ជពាក់$10យើង pay ម្ដង5ម្ដង3ម្ដង2អញ្ចឹងទៅសូមបញ្ជាក់ថា visa card របស់យើងគឺដាច់ខាតត្រូវមានលុយផងដែរណាកន្លែងហ្នឹងបាទបន្ទាប់ពីយើងបានធ្វើការ pay មកណាបន្ទាប់ពីយើងបានធ្វើការ pay មកយើងឃើញថាvisa card របស់យើងដែលយើងបានភ្ជាប់នឹងហើយ add account ដែលយើងបានធ្វើការភ្ជាប់នឹងគឺវា load មក active ធម្មតាវិញកន្លែងពាក្យថា settle គឺវា load មកពាក្យថា add payment method មកធម្មតាណាហើយកន្លែង amount due នឹងគឺវា load មក0អញ្ចឹងគឺ add account របស់យើងគឺដើរត្រឡប់មកវិញលែងមានបញ្ហា pay អត់បានទៀតអញ្ចឹងមានន័យថា add account របស់យើងនឹងគឺ active វិញអញ្ចឹងខ្ញុំសូមបញ្ជាក់ផងថានេះគឺជាបញ្ហាមួយដែលជាប់គាំងគឺជា technique មួយសម្រាប់យើងធ្វើការ pay លុយឲ្យ Facebook នៅពេលដែលវាគាំងបាទនេះគឺជា technique មួយសម្រាប់នៅក្នុងការធ្វើការ pay លុយឲ្យទៅខាង Facebook យើងឃើញថា add account រយៈនេះគឺយើងនិយាយថាវាមានបញ្ហាហើយប្រហែលថ្ងៃនេះទៀតណា
payment មិនសូវនេះថាវិធីសាស្ត្រឬក៏កន្លែងទូទាត់លុយឲ្យខាង Facebook វាមានបញ្ហាទៀតវាធ្វើឲ្យកាំងយើង pay អត់បានណាអញ្ចឹងយើងត្រូវពិនិត្យមើលវីដេអូនៅខាងមុខគឺយើងត្រូវ pay លុយឲ្យវាឥឡូវថត$10យើង pay វាម្ដង5ទៅម្ដង3ទៅហើយចំពោះការ pay យើងត្រូវរងចាំវា5នាទីឬក៏ប្រហែលដែលវាបានកំណត់ថាយើង pay ម្ដងហើយយើងត្រូវរងចាំតិចចាំយើង pay ម្ដងទៀតដោយវីដេអូដែលខ្ញុំបានបង្ហាញនៅខាងមុខអញ្ចឹងនេះគឺជា technique មួយដែលយើងគួរថាចែករំលែកគ្នាព្រោះដោយសារតែខ្ញុំឃើញថាប្រហែលថ្ងៃហ្នឹង Facebook គឺវាបានគាំងច្រើនណាធ្វើឲ្យអ្នកទាំងអស់គ្នាអត់អាច pay លុយបានអញ្ចឹងមិនត្រឹមតែប៉ុណ្ណោះទេសម្រាប់ការគាំងនេះយើងធ្វើអញ្ចឹងចាញ់ប៉ុន្តែនៅក្នុងគណៈយើងធ្វើអត់ចាញ់ទេយើងត្រូវ check នៅក្នុង visa card របស់យើងទៀតថាតើ pay out visa card របស់យើងដែលយើងសម្រាប់ឲ្យ visa card របស់យើងនឹង pay out ចេញម្ដងបានប៉ុន្មានចំពោះ visa card វាឲ្យយើង pay out ក្នុងមួយថ្ងៃបាន15ដងទេណាហើយកន្លែង5ដងតើម្ដងយើងចង់ឲ្យវា pay out ចេញបានប៉ុន្មានចំនួនប្រមាណទៀតបើយើងច្រឡំផាងកន្លែងហ្នឹងនេះគឺជាចំណុចមួយដែលធ្វើឲ្យយើង pay លុយអត់ចេញណាអញ្ចឹងវីដេអូមួយនេះសូមមិត្តភក្តិអង្គគ្នាជួយធ្វើការចែករំលែកទៅកាន់មិត្តផ្សេងទៀតពីព្រោះថាវាគឺជា technique មួយណាដែលធ្វើឲ្យអ្នកទាំងអស់គ្នាអាចជាប់គាំងឈានរហូតដល់បាត់ ad account អញ្ចឹងយើងចែករំលែកគ្នាទៅណាឲ្យគាត់យល់ហើយអាចដឹងអាចធ្វើបានទាំងអស់គ្នាណាបាទមួយវិញទៀតសូមមិត្តភក្តិទាំងអស់គ្នាជួយធ្វើការ subscribe channel YouTube ពីខ្មែរផងហើយខ្ញុំបានជា admin ក៏សូមអធិស្ឋានចំពោះចំណុចកង្វះខាតនិងចន្លោះប្រហោងទៅលើចំណុចណាមួយក៏ខ្ញុំបានសូមអធិស្ឋានហើយខ្ញុំបាននឹងខិតខំប្រឹងប្រែងស្វែងរកនៅអ្វីដែលជាចំណុចថ្មីៗនិងជាការអាប់ដេតចុងក្រោយរបស់ Facebook ចែករំលែកទៅកាន់មិត្តទាំងអស់គ្នាដោយមិនមានគោលបំណងចង់បានជាអត្ថប្រយោជន៍នោះទេបាទអញ្ចឹងសូមមិត្តទាំងអស់គ្នាជួយធ្វើការ share វីដេអូនេះផងបាទសូមអរគុណ